គុណជាលុយមើលបានប្រហែលតម្លៃប្រហែលនេះខ្លាំង 10000ដុល្លារ បាទជម្រាបសួរបងប្អូនទាំងអស់គ្នារដងធ្លាប់តែឃើញខ្ញុំកាត់ត្រីបាទថ្ងៃនេះខ្ញុំមកមើលនេះឆេបកាត់ត្រីឬធ្វើម្ហូបឲ្យខ្ញុំហូបម្ដងបាទថ្ងៃនេះសុំធ្វើភ្ញៀវម្ដងហើយបាទត្រីទូណាថ្ងៃនេះក៏ចូល100គីឡូជាងបាទបងប្អូនទាំងអស់គ្នាជាពីធំមែនទែនបាទលើក4 5 6នាក់នោះបានរួចបាទហើយក៏អរគុណខាងមេកុង Fine Food មែនទែនបាទបងប្អូនទាំងអស់គ្នាដែលបានអញ្ជើញឲ្យខ្ញុំទៅចូលរួមក្នុងកម្មវិធីនេះបាទបងប្អូន ត្រីទូណាហើយនឹងមានត្រីផ្សេងផ្សេងទៀតតែពិសេស នេះទៀតឆេះមិនទៅកាត់តដែរ Hi, my name is Tomo. We working on the sushi and the Japanese restaurant in Miyakojima, Japan. We'll be honored to join បងប្អូនក៏បានស្ដាប់ហើយនៅម្ចាស់នៃមេកុងក៏បាននិយាយហើយនឹងឆេបជប៉ុនបាទមើលតែស្បែកជើងគិតក៏លយដែរខ្ញុំឃើញស្បែកជើងគិតពិតជាលយមែនទែនបាទលោកក៏គាត់ fillet ចេញមកហើយបាទម្ដងម្ដុំហើយបង្ហាញភ្ញៀវនិយាយពីក្បាលត្រីលំប៉ាន់ក្បាលតបាទបងប្អូនទាំងនេះនិយាយពីកាត់ចេញមកម្ដុំម្ដុំនិយាយពីអេមបាទបងប្អូនទាំងអស់គ្នាអូយលើកមកម្ដុំម្ដុំ30 40គីឡូបាទនិយាយពីកាត់ពិបាកកាត់មែនទែនបាទដោយសារត្រីវារឿងធំដែរបាទឆេបក៏គាត់ខំប្រឹងដែរព្រោះកំបិតគិតរឿងមុតដែរបងប្អូននិយាយពីឆេបគាត់ជួយកាត់គ្នាម្ដង2 3នាក់នោះបាទហើយក៏មានអ្នកលើកយកទៅដាក់ចំអិនសម្រាប់ធ្វើ set ម្ហូបក្នុងថ្ងៃនេះបងប្អូនទាំងនេះនិយាយពីសាច់អូដល់កត្រីហោះមកពីជប៉ុនឆេបក៏ហោះមកពីជប៉ុនដែរបាទមក fillet ត្រីឲ្យហូបភ្លាមភ្លាមបងប្អូនទាំងនេះនិយាយពីសាច់ត្រីមានគ្រប់ចំណុចគ្រប់កន្លែងដែរបាទនេះក៏ធ្វើត្រីបងប្អូនពេលដែលកាត់ហើយក៏ជញ្ជូនបាទយកមកកាត់ក្នុងទូកញ្ចក់នេះម្ដងទៀតបងប្អូនកាត់ដុំដុំឲ្យត្រីខ្លះក៏អាំងធ្វើ steak ធ្វើអីដើម្បីដាក់មនុយឲ្យភ្ញៀវបាទឥឡូវក៏ចូលមកហូបទី1បងប្អូនទូណាជាមួយអាវ៉ូកាដូបងប្អូនយ៉ារួយពីលើនេះក៏ទឹកកបងប្អូនទឹកកហុយហុយបាទនេះអូយវាដាក់មកមកហូបពីម្ដុំនេះក៏ដាក់សាកេអ្នកខ្មែរបងប្អូនទាំងនេះសាកេខ្មែរហើយក៏តែពីហូបហើយគេឲ្យមកស្លាបព្រាមកទៀតបងប្អូនចូលមកហូបទី2បងប្អូនមានសាម៉ុនមានបង្គាផ្អែមមានធូណាមានស្លាត់ឥឡូវក៏ចូលមកហូបទី3បងប្អូនមានអូថូរ៉ូឈូថូរ៉ូនិងអាកាមីបងប្អូនទាំងអស់គ្នាក៏វ៉ាសាប៊ីស្រស់ស្រស់បាទហើយបន្ទាប់ទៀតបើស៊ុបស៊ុបលះបាទជាមួយនឹងម្ហូបចុងក្រោយ steak tuna បាទហើយបន្ទាប់មកទៀតក៏ពឹងអែមនេះឯងបាទបងប្អូនទាំងអស់គ្នាហើយក៏អរគុណម្ដងទៀតបាទអរគុណទៅខាងក្រុមហ៊ុនមេកុង Fine Food ដែលបានអញ្ជើញខ្ញុំចូលរួមបាទអរគុណបងប្អូនទាំងអស់គ្នាមែនទែនបាទ។